មីណាគេនឹង500ដុល្លារឲ្យចង់មើលនេះ ខ្ញុំមើលវិញ នេះមនុស្សស្រីនេះ500ដុល្លារហើយដាក់ចង់មើលនេះចង់មើលស្អីគេ ហឹមមិនដឹងគេនៅ chat មកចង់មើលដឹងគេមកចង់មើលអី អត់និយាយលេងទេអ្នកទាំងអស់គ្នាអឺអឺ Telegram របស់ AI រាល់ថ្ងៃនោះមានទាំងមនុស្សប្រុសមានទាំងមនុស្សស្រីពេលខ្លះ account fake ពេលខ្លះ account sin chat មកហ្មងចានេះស្អីគេដាក់អសិរ500ដុល្លារអូគេ500ដុល្លារគេដាក់គេដាក់មើលអញ្ចឹងណាដាក់500ដុល្លារហើយសញ្ញាសួរហ្នឹង AI មិនមែនអ្នកតបទេណាគឺខ្ញុំអ្នកតបខ្ញុំនិយាយមែនណា Telegram AI ដល់គេមកភ្លាវ chat មកភ្លាវហ្នឹងគឺមិនមែន AI តបទេ AI គឺអត់ដែលតបទេព្រោះ AI គេថាវាអត់ប្រយោជន៍អញ្ចឹងហើយខ្ញុំជាអ្នកតបចាខ្ញុំអ្នកតបនេះខ្ញុំដាក់សញ្ញាសួរគេដាក់គេថាថាមើលគេចង់មើលអីអញ្ចឹងណាហើយខ្ញុំដាក់ថាអ្នកឯងចង់មានន័យថាម៉េចហឹមគេដាក់ឲ្យដល់ពេលចុងក្រោយគេដាក់ថាម៉េចអត់គេថាតែសរសេរច្រឡំ តំណងណា chat ឥឡូវអូនសួរម៉ៃតាមម៉ៃអូនសួរម៉ៃតាមត្រង់គឺទុំតែឥឡូវមិនមែនបានអ្នកដែល chat មកអញ្ចឹងឬក៏យូរហើយ ទេពីមុនក៏មានដែរមិនតែម្លឹងណា មុនក៏មានដែរ មាន មានទាំងប្រុសទាំងស្រី ហឹមមានតា Oh my gosh តែលក្ខណៈក៏យើងឃើញ chat បែបបែបអញ្ចឹងមកគឺយើងអត់តបយើងអត់មើលទេយើងទុកចោលទៅ បើហេតុអីក៏បងបងគិតថាបងទុកចោលអត់មើលហេតុអីក៏បងគិតចឹង ចុះមិនដឹងតបធ្វើអីបងមិនដឹងតបធ្វើអីយល់អត់វាទុកចោលទុកចោលអត់មើលហើយអត់តបទៅប៉ុណ្ណឹង ហើយម៉ែអត់គិតថាតបប្រាប់វាវិញថាវាភ្លាវវាល្ងងមិនមែនបាន chat មកចេញមកភ្លើចឹង អឺបើគាត់មិនមែនបើគាត់នេះមិនមែនគាត់ chat មកអញ្ចឹងបែបយើងដាក់អញ្ចឹងយើងទេយល់អត់ ហឹមស្អីនេះអឺបើបងប្រកាន់ឲ្យឲ្យបងសុំទោសនេះស្អីនេះប៉ុណ្ណានេះហើយបានអញមើលទៅបានណាមានដៃគូសង្ហាចឹងវាពិបាក មិនប្រហែលគាត់គេ chat មកតែគេទៅយើងកុំកុំរវីលវល់ទៅយើងកុំខ្វល់ទៅតែយើងទៅវាមានអី ខ្ញុំនិយាយមែនអ្នកគ្នាខ្ញុំធ្លាប់តែមានសង្សារបែបលក្ខណៈយេមករយៈនេះគឺថាខ្ញុំក្រោកព្រឹកសាហាវអ្នកទាំងអស់គ្នាចាម៉ោង6 18នាទីនេះហើយដល់ពេលងើបឡើងគឺខ្ញុំអត់មានអីទេសម្រុកជាមួយនឹង collagen របស់បងស្រីបេឡាអ្នកទាំងអស់គ្នាចាញ៉ាំជាមួយនឹង collagen សិនលក្ខណៈថាយើងអាយុច្រើនហើយអញ្ចឹងយើងត្រូវតែថែជាមួយនឹងស្បែកឲ្យគេថាថ្លាស្អាតចេញពីខាងក្នុងបានក្មេងជាងវ័យណាអ្នកទាំងអស់គ្នាចារបស់បងស្រីបេឡាអ្នកទាំងអស់គ្នាអើយ collagen ញ៉ាំជាប្រចាំថ្ងៃរៀបចូលគេញ៉ាំកញ្ចប់ព្រឹកឡើងអញ្ចឹងទៅបើឡើងតន់ក៏ញ៉ាំមួយកញ្ចប់ដល់ពេលឡើងមកម៉ោង11អញ្ចឹងទៅក៏ខ្ញុំញ៉ាំទៅចាឲ្យតែក្រោកតន់ចានេះពេលព្រឹកញ៉ាំពេលព្រឹកទៅក៏វាល្អដែរអ្នកទាំងអស់គ្នា សាច់បើយើងភ្លឺស្អាតលឿនកញ្ចក់ដៃកញ្ចក់ជើងដោះលឿនសាច់សក់ដោះស្អាតអីអញ្ចឹងណាអ្វីដែលសំខាន់វាធ្វើឲ្យយើងគេងលក់ស្រួលចាបាត់ជើងបាត់អីមកស្រួលដើមមកទៀងទាត់អីអញ្ចឹងទៅចានិយាយទៅក៏ជួយបានច្រើនដែរអ្នកទាំងអស់គ្នា collagen របស់បងស្រីបេឡាជួយបានច្រើនចាហើយប្រអប់នេះញ៉ាំបានមួយខែប្រអប់ញ៉ាំបានមួយខែនេះមួយទៀតញ៉ាំទៅកពុលអត់ញ៉ាំទៅបាក់ញ៉ាំអត់វិញអត់នៅអត់ទេផ្អែមឆ្ងាញ់ទេផ្លែឈើអញ្ចឹងដែលចាតែគ្រឿងផ្សំរបស់វានេះចានេះ សិតផ្លែឈើអ្នកទាំងអស់គ្នាឃើញអត់ចាអូយផ្លែលឿនសាហាវអ្នកទាំងអស់គ្នាថ្លាស្អាតណាស់ហើយមួយរយៈនេះគឺការងារច្រើនអត់សូវបានគេងហើយពេលដែលសំខាន់គឺថត MV ហ្នឹងហ្មងចាស់ឲ្យទៅចូលឆ្នាំទៀតថែស្បែកឃ្លុំស្បែកអាណានៃថារៀងបែបរៀងក្រុមក្រុមខ្ញុំយល់អត់ដល់ពេលមានដៃគូបែបលក្ខណៈចឹងរៀងខ្ពស់ជាងតួស្រីរៀងពិបាក ទៅហ្មងមកពោះជាងដល់កពមកពោះជាង យេ យើងមិនលប់លន់ទេ អឺ AI អត់ខ្វះទេមនុស្សស្រីទាំងមនុស្សប្រុសអេតមកហើយប៉ុន្តែខ្ញុំវិញគឺមានតែស្រីអត់មានប្រុសទេនិយាយមែនគឺមានតែស្រីយើងគឺអត់មានប្រុសសមហ្មងខ្ញុំអត់យល់អត់មានអត់មានគេ chat មកខ្ញុំដូច AI AI តាម Telegram តាម chat ចង់អ្នកនរគ្នាអត់ខ្វះទេចាអ្នកខ្លះឃើញតបនេះចាឃើញឃើញតបនេះមិនមែន AI ទេណាគឺខ្ញុំអ្នកតបពេលខ្លះមិនមែនប្រច័នទេប៉ុន្តែអត់ចូលចិត្តមនុស្សអញ្ចឹង មានលោកនៅជាមួយខ្ញុំខ្ញុំមានអារម្មណ៍សុវត្ថិភាពហើយសប្បាយចិត្តបើពួកយើងក៏ក្តៅដូចពេលនេះរហូតតើល្អប៉ុណ្ណាទេ អូនដាក់បញ្ចូលនេះស្អាតទេស្អាតមិនមើលស្អាត នេះពណ៌នេះក៏ធំទេកាផេនពណ៌សាច់កាផេន និយាយពីអីនេះវីដេអូហ្នឹងនឹងបាន view អត់ទេនេះ អត់ដឹងទេណាខ្ញុំហត់ដល់ខ្ញុំរងថ្ងៃខ្ញុំហត់ខ្ញុំ stress ខួរខ្ញុំវាចិត្តបែកចេញមកក្រៅតែមិនដឹងថា content ស្អីដែលត្រូវថតទេអ្នកទាំងអស់គ្នានេះមែនណាពងគិតថាវីដេអូនេះផុសទៅមានអ្នកមើលអត់ទេនេះ